តែទាំងអស់គ្នាលយម៉េះនេះអា spray ហ្នឹងគ្រាន់យើងបាញ់នៅកន្លែងផ្លែស្ទូចទេអ្នកគ្នាយើងបើចាំដាក់ងុយចលេដូចប្រហុកអីទេបាញ់តែអា spray ហ្នឹងលើផ្លែហ្នឹងទៅបោះចូលទឹកគឺត្រីស៊ីយកតែម្ដងនេះគេចាំមើលឈោមលយម៉េះនេះឥឡូវទៅសាកដែរសិនបើអញ្ចឹងមែនគឺថាកប់ហ្មងឥឡូវយើងបានមកដល់កន្លែងស្ទូចត្រីទាំងអស់គ្នាហើយឥឡូវនេះគឺថាត្រីរៀងច្រើនដែរប៉ុន្តែដើម្បីបញ្ជាក់គឺខ្ញុំស្ទូចចំណុចចលែនតេស្តមួយសិនថាមានត្រីមែនអត់បន្ទាប់មកចាំយើងប្រើជាមួយនឹងអានេះនេះខាងនេះ1 2 3បាច់អឺកុំអីកុំអីកុំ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 ឡើយសាក់ឡើងនេះបងប្អូនគ្នាបាទនៅនេះត្រីឆាត់ឆ្លាតណាមិនជាអាស៊ីណាត្រីនេះហ៎ អឺអាស្អប់ណាស់តាក់នឹងណាស់ឆ្លាតវាមកហើយមកមើលទៀតត្រីនេះចាំថាត្រីនៅខ្មែរយើងមិនល្ងងណាទាំងអស់គ្នាបាទមិនដូចនៅស្រុកគេត្រីគាត់តែបាញ់ហ្នឹងអា spray ទៅទឹកអាទឹកពិសេសហ្នឹងបាញ់លើផ្លែទៅវាស៊ីទៅអត់ទេនៅនេះចលែនដាក់ដល់ចេញដល់ចេញអាផ្លែហ្នឹងមកបន្តិចក៏វាអត់ស៊ីដែរវាខ្លាចជាប់មាត់វាដឹងណាត្រីត្រីនៅខ្មែរយើងឆ្លាតណាស់គាត់ ចាប់បាត់ទៅហើយអំបិលបាត់ទៅហើយអំបិលអំបិលបងប្អូនយើងគឺអំបិលបាត់ទៅហើយ ដីជាប់មួយជើងឡើង3តោននោះវិញមកវាហូរទៀតណា លុបពីឆ្ងាយលុបពីឆ្ងាយថតតាមហ្នឹងហើយមកចិត្តពេកអូ1 2 3 4 5 6 7 8 9អាចឆ្កែសុទ្ធអានេះយើងដាក់នុយកំពឹសម្ដងបាទកំពឹស អានេះយើងប្លង់ចុងក្រោយណាប្លង់ចុងក្រោយហ៎កើតដែរឥឡូវយើងឲ្យពេលវាមួយនាទីចុះដោយសារតតអាចាំព្រោះគេបានធំធំហ្នឹងមិញឥឡូវមុនចាំខ្ញុំសុំដាក់សល់គ្រាប់ពុតាទីមួយសិនចាស់ហួយពុតាទីអ្នកនរគ្នាអឺ ចាស់ហួយស្វិតហ្វ្រូតាទីមាន5រសជាតិដូចជាព្រីងអំពិលផ្អែមគូលែនត្របែកនិងក្រូចពោធិ៍សាត់រសជាតិគឺស្របតាមចំណូលចិត្តរបស់បងប្អូនខ្មែរហើយផលិតដោយជនជាតិខ្មែរព្រមទាំងមានគុណភាពនិងស្តង់ដារសុវត្ថិភាពចំណីអាហារលំដាប់ពិភពលោកជាក្រុមហ៊ុនដំបូងគេដែលផលិតស្ករគ្រាប់និងចាស់ហួយស្វិតនៅប្រទេសកម្ពុជាងាយស្រួលរកទិញនៅតាមបណ្ដាផ្សារឬតូបចំហួយនានាទូទាំងប្រទេសចាស់ហួយស្វិតហ្វ្រូតាទីរសជាតិផ្លែឈើមានសុវត្ថិភាពក្នុងការទទួលទានជាពិសេសសម្រាប់កុមារមិនប៉ះពាល់ដល់សុខភាពហើយមួយទៀតអ្នកនរគ្នាអាចរកទិញបានតាម Telegram របស់ក្រុមហ៊ុនហ្វ្រូតាទីបាននៅក្នុង comment ហ្នឹងណា ថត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 អត់ទៅក្រាញ់អូយអ្នកនរគ្នាបានមិញនេះខ្ញុំឡារៀបដងដាក់ឋានកោទុកវក់ត្រីឃើញអត់ទីទួច្រើនហើយពេលអីអានេះវាស៊ីនេះអត់ទៅខាងមួយអញ្ចឹងអូខេតោះចាំមិញនឹងប្រហែលជាចាំប្រហែលរយៈពេល1នាទី7 2នាទីនេះឯងវាស៊ីឥឡូវដល់វគ្គខ្ញុំសាកជាមួយនឹងទឹកនេះណាខ្ញុំខ្ជិលបាញ់ដល់ខ្ញុំខ្លាចតែវាចង់មកកាមេរ៉ាមូមែនអានេះមិនដឹងថាវាមិនផងទុកនេះសិនតោះឥឡូវយើងជ្រលក់វាមកខ្ញុំមិនជឿថាវាស៊ី បើវាស៊ីមែនអានេះវាសាហាវខ្លាំងណាស់ទឹកនេះហ៎មកឥឡូវយើងដាក់អានេះអត់មានផ្លែអត់មានអីទាំងអស់មានតែផ្លែណាអត់មានចលែនអត់មានកពឹសអត់មានប្រហុកមានអីទេបាទគឺផ្លែដតេសុទ្ធសាធហើយយើងជ្រលក់មកទឹកហ្នឹងមកនិយាយទៅយើងធ្វើនៅក្នុងវីដេអូអញ្ចឹងណាយើងអត់មានដាក់អីទេចាំតែវាស៊ីមែនអត់ព្រោះក្នុងវីដេអូហ្នឹងគេបានត្រីចុះអាទឹកធំធំធំដូចអាសេរីកាហ្វេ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 អា វាមិនស៊ីទេខ្ញុំឃើញនៅក្នុងវីដេអូគេធ្វើវិធីសាស្ត្រមួយទៀតអ្នកនរគ្នាចាំមើលមកឲ្យមកគ្នាមើលនេះគេបេះគេបេះស្លឹកអីបន្តិចមកគេបត់វាមកអ្នកនរគ្នានេះបត់ចឹងមកណាបិទខ្ញុំបិទស្លឹកឈើអីមួយមកតោះមកខ្ញុំជ្រលក់វាមកទឹក spray នេះជ្រលក់នេះជ្រលក់ឲ្យកប់ហ្មងណាជ្រលក់ឲ្យវាចូលជាតិទាំងអស់ហ្មងចង់ថាចង់ថាបើយើងដាក់ចេះវាស៊ីអត់អានេះទៅវាអត់ឃើញផ្លែហ៎ ចាក់ទៅមកនេះនេះគ្នាមើលណាទៅណាតោះដាក់ប៉ុណ្ណឹងដាក់ប៉ុណ្ណឹងហើយដាក់ប៉ុណ្ណឹងហើយបើវាស៊ីទៀតអាហ្នឹងអេមអានេះវាបានផលមែនបានផលមែនបើថាដាក់អញ្ចឹងវាស៊ីវាវារៀង make sense ព្រោះសិតតែវាមានអីបិទបាំងអាផ្លែហ្នឹងអញ្ចឹងទៅបើវាស៊ីមែន អេមកអានេះបានផលហើយបានផលហើយតែថាដាក់ឆៅឆៅបាញ់ផ្លែតទេវាស៊ីកើតទេអ្នកទាំងអស់គ្នាកុំភ្លេចជួយ follow page ខ្ញុំអ្នកមួយផងបាទចុចកន្លែងលើនេះក៏បានឬក៏ចុចនៅខាងក្រោមនេះក៏បានដែរបើ update ណាបើ update ឃើញនៅក្រោមហ្នឹងហើយនិយាយទៅឲ្យតែឃើញអក្សរ follow ចុចប៉ក់លើនឹងមួយទៅឬក៏ចូលក្នុង page ខ្ញុំហ្មង follow នៅក្នុង page ខ្ញុំហ្មងក៏បានដែរបាទអរគុណច្រើនមកដើម្បីបញ្ជាក់ថាកន្លែងហ្នឹងវាសបោត្រីនេះអាវាមាត់ត្រីខាងនោះវិញនោះមកត្រីក្រាញ់ត្រីទក់មុនហ្នឹងកន្លែងនេះមិញគេបានត្រីទក់មួយដែរកន្លែងក្រោមនេះអញ្ចឹងយ៉ាហើយត្រីក្រាញ់ធំធំណាស់ចង់ឲ្យថាឥឡូវស្ងាត់មែនតើអ្នកនរគ្នាវាអត់ស៊ីឥឡូវខ្ញុំសុំដាក់ជាចុងក្រោយអូបាទប៉ុន្តែឲ្យជាតិមកវាជ្រាបចូលខាងក្នុងផ្លោះផ្លោះទៀតដែរតែមិញសបោមាត់ត្រីណាគ្នាអឺបាទប៉ាអត់ទាន់មានសកម្មភាពអីទេ ចាប់បាត់ទៅហើយអំបិលបាត់ទៅហើយអំបិលអំបិលបងប្អូនយើងគឺអំបិលបាត់ទៅហើយ OK តោះគ្នាឥឡូវខ្ញុំបោះបង់ការប្រកួតអីព្រោះសិតតែវាដាក់ចង់កន្លះម៉ោងឥឡូវគឺវាអត់ស៊ីទេអញ្ចឹងអានេះគឺខ្ញុំដឹងមិនណាគ្នាដែលគេធ្លាប់ប្រើវាអាច comment ក្នុង comment ថាគេប្រើបែបណាព្រោះខ្ញុំធ្វើតាមគេក្នុងវីដេអូអាគេបាញ់តែផ្លែតែហ្នឹងក៏វាអត់ស៊ីហើយខ្ញុំដាក់ជាមួយនឹងស្លឹកឈើដើម្បីបិទនុយហ្នឹងឲ្យបាញ់ឲ្យអាហ្នឹងឲ្យមានជាតិក៏វាអត់ស៊ី។